រដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានលើកឡើងថាការរៀបចំការប្រកួតកីឡាជាតិលើកទី3ឆ្នាំ2023គឺជាទុនមួយយ៉ាងសំខាន់បំផុតដើម្បីសិក្សាពីចំណុចខ្វះខាតរបស់សហព័ន្ធកីឡានិងការរៀបចំរបស់អាជ្ញាធរខេត្តដែលធ្វើជាម្ចាស់ផ្ទះឲ្យដំបានស្នើទៅដល់អាជ្ញាធរត្រូវត្រៀមលក្ខណៈរៀបចំនិងគ្រប់គ្រងស្ថានភាពឲ្យបានច្បាស់លាស់ដើម្បីឈានទៅរកភាពល្អប្រសើរនៅក្នុងការរៀបចំការប្រកួតស៊ីហ្គេមឆ្នាំ2023 ថ្លែងនៅក្នុងកិច្ចប្រជុំស្តីពីការត្រៀមរៀបចំការប្រកួតកីឡាជាតិលើកទី3ឆ្នាំ2023ដែលនឹងធ្វើឡើងនៅខេត្តកំពតនៅថ្ងៃទី10វិច្ឆិកា2022ឯកឧត្តមសសុខារដ្ឋលេខាធិការក្រសួងអប់រំយុវជននិងកីឡាបានលើកឡើងថារាជធានីខេត្តទាំង5មានដូចជាភ្នំពេញខេត្តកំពតកែបព្រះសីហនុនិងសៀមរាបដែលត្រូវធ្វើជាម្ចាស់ផ្ទះក្នុងការប្រកួតកីឡាជាតិលើកទី3ឆ្នាំ2023និងត្រូវធ្វើជាម្ចាស់ផ្ទះ ការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2023ខាងមុខនេះដែរហើយគោលបំណងនៃការធ្វើជាម្ចាស់ផ្ទះគឺដើម្បីបង្ហាញពីសក្តានុពលមុខមាត់របស់ប្រទេសយើងទៅកាន់ឆាកអន្តរជាតិឯកឧត្តមរដ្ឋលេខាធិការបានប្រាប់ដល់សហព័ន្ធកីឡានិងអាជ្ញាធរខេត្តនីមួយៗត្រូវចូលរួមសហការគ្នាឲ្យបានល្អដើម្បីរៀបចំឲ្យព្រឹត្តិការណ៍ប្រកួតកីឡាជាតិលើកទី3នេះជាទម្រង់គំរូមួយ ឬជាទុនសម្រាប់យកទៅរៀបចំការប្រកួតកីឡាស៊ីហ្គេមឲ្យប្រសើរធានាបាននៅបរិស្ថានអនាមัยស្អាតសន្តិសុខសណ្ដាប់ធ្នាប់និងការរៀបចំត្រឹមត្រូវតាមលក្ខណៈបច្ចេកទេសរបស់គណៈកម្មការកីឡាស៊ីហ្គេមការគ្រប់គ្រងនៅកម្លាំងការគ្រប់គ្រងនៅទីលានគឺជាការគ្រប់គ្រងអ្នកចូលរួមជាសិស្សកីឡាករប្រការអ្នកចូលរួម សូមបានមានភាពមកចត់ហើយជាពិសេសមានរបាយការណ៍ត្រឹមត្រូវនៅចំណុចខ្វះខាតមួយចំនួនដើម្បីជួយទៅដល់អាចដល់កិច្ចជួបគឺជារបាយការណ៍របស់ខ្ញុំដើម្បីយើងត្រៀមរបាយការណ៍បងប្រុសខ្ញុំជួយទៅដល់ប្រកាសការរៀបចំការប្រកួតកីឡាស៊ីហ្គេមតាមស្រុកនេះដើម្បីជំរុញលោកបានលើកឡើងថាកីឡាជាតិលើកទី3នេះគឺជាទុនមួយសំខាន់ដើម្បីយើងរកចំណុចខ្វះខាតរបស់យើងទាំងសហព័ន្ធទាំងរដ្ឋបាល ខេត្តនិងអ្នកពាណិជ្ជកម្មទីទៀតតើយើងអាចធ្វើល្អនឹងនេះដើម្បីធ្វើមិនមានគោលបំណងរបស់យើងគឺតែសម្រាប់ស៊ីហ្គេមគឺសូមឲ្យមានការសិក្សាទីតាំងហើយទីតាំងហើយជាមួយសហព័ន្ធផងដែរដើម្បីធ្វើមិនសម្រងសម្រួលគ្រប់គ្រងស្ថានភាពបានឯកឧត្តមអឹងឆាយអភិបាលរងខេត្តកំពតបានមានប្រសាសន៍ថា រដ្ឋាភិបាលបានសម្រេចជ្រើសរើសយកខេត្តកំពតធ្វើជាម្ចាស់ផ្ទះរៀបចំការប្រកួតកីឡាស៊ីហ្គេមឆ្នាំ2023លើវិញ្ញាសាការប្រកួតកីឡាទូកប្រពៃណីខ្នាតអន្តរជាតិទូកនាកចំពោះទីតាំងប្រកួតឯកឧត្តមបានណែនាំនិងចុះពិនិត្យជាក់ស្ដែងពីទីតាំងមួយនៅកីឡាលើទឹកក្បែររង្វង់មូលត្រីផ្សោតនិងពីរនៅបរិវេណឆ្នេរកោះស្មៅដើម្បីឲ្យ ខាងគណៈកម្មការនិងសហព័ន្ធកីឡាជ្រើសរើសការប្រកួតកីឡាជាតិលើកទី3នៅខេត្តកំពតនិងប្រព្រឹត្តទៅនៅថ្ងៃទី23ដល់ថ្ងៃទី30វិច្ឆិកានេះព្រឹត្តិការណ៍ប្រកួតកីឡាជាតិលើកទី3ឆ្នាំ2022មានវិញ្ញាសាកីឡាបាល់ទាត់បុរសបាល់បោះបុរសអត្តពលកម្មបុរសនារីវ៉ូស៊ូបុរសនារីត្រីម៉ាថ្លុងបុរសនារីតោចាក់យានបុរសនារីគុនលបកតាបុរសនារី តៃក្វាន់ដូបរណារីវីកូនគោលបរណារីលើកទម្ងន់បរណារីម៉ូតូទឹកបរណារីទូកដោងបរណារីអុកចក្រងបរណារីកាយវប្បកម្មបរណារីនិងប្រភេទកីឡាប៉ារ៉ាឡាំពិកកម្ពុជាផងដែរ